នៅនាវេលាឱកាសនេះជាថ្ងៃបញ្ចប់ជាម៉ោងជាកម្មវិធីបញ្ចប់ផងម្យ៉ាងគឺខ្ញុំប្រកាសណាទាំងឡាយដែលបានសន្ទនាកន្លងមកហ្នឹងគឺនិយាយថាតើព្រះពុទ្ធជាបុគ្គលណាជាព្រះពុទ្ធហើយព្រះពុទ្ធគឺព្រះអង្គទ្រង់ត្រាស់ដឹងនូវធម៌អីហើយចំណុចមួយទៀតគឺនិយាយអំពីបើត្រាស់ដឹងនូវធម៌ទាំងពួងគ្រប់បែបយ៉ាងហេតុអីបានជាព្រះអង្គមិនព្យាករពីចំណែកខាងដើមរបស់សត្វលោកព្រមទាំងព្រះពុទ្ធព្រះអង្គទ្រង់ត្រាស់ដឹងដើម្បីប្រយោជន៍អ្នកណាប្រយោជន៍អ្នកណាខ្លះហើយមួយទៀតគឺប្រសិនបើត្រាស់ដឹងដើម្បីជាប្រយោជន៍ដល់សពសត្វមែនហេតុអីក៏ព្រះអង្គមិនយកនៅទ្រព្យសម្បត្តិរបស់របរដូចជាព្រះអង្គមានពីមុនមកយកទៅចែកឲ្យសត្វលោកហើយចំណុចចុងក្រោយប្រសិនបើព្រះអង្គយកនៅធัวចែកដល់សត្វលោកមែនហេតុអីបានជាពួកនិក្រន្ធដេរថៃឬក៏ដូចជាព្រះទេវតតជាដើមព្រះអង្គមិនចែករហូតឲ្យបានសម្រេចមគ្គផលរួចចាក់ទុកទៅបើឃើញថាសត្វលោកកំពុងតែមានសេចក្តីទុកយ៉ាងនេះគណាសូមអនុមោទនីណាសូមប្រគេនដល់លោកចាស់គ្រូដូច្នេះសរុបសេចក្តីមកបានស្ដាប់អង្គពិភាក្សាបាននិយាយអំពីឋានដូចម្ដេចដែលជាប្រពុតនោះមានគេសាកសួរព្រះអង្គថាតើព្រះអង្គជាអាទិទេពឬតើព្រះអង្គជាអាទិទេពឬព្រះអង្គថាមិនមែនទេតើព្រះអង្គជាមនុស្សធម្មតាឬក៏ព្រះអង្គឆ្លើយថាមិនមែនដែរតើព្រះអង្គជាអ្វីព្រះអង្គឆ្លើយថាយើងគឺជាប្រពុតតើប្រពុតត្រូវឆ្លងកាត់ធัวអ្វីទៅបានខ្លាយជាប្រពុតនេះព្រះអង្គលើកអំពីញាណ3ហ្នឹងនៅពេលដែលព្រះអង្គឆ្លើយជាមួយនឹងវេរញ្ញាព្រាមព្រះអង្គបានឧបមាជាមួយនឹងពងមាន់មានអ្នកកាន់សាសនាដតីខ្លះគេថាព្រះជាម្ចាស់របស់សាសនាទេបានបញ្ញត្តិថាគេជាព្រះជាម្ចាស់រីពុទ្ធអត់បានបញ្ញត្តិថាខ្លួនឯងជាពុទ្ធមកពីគាត់អត់រៀនបីដកក្បាលដំបងបំផុតកន្លែងវេរញ្ញាព្រាមសាកសួរព្រះអង្គព្រះអង្គបានលើកនិទានអំពីពងមាន់10ក្តី12ក្តីដែលមេរបស់វាបានក្រាបឲ្យមានកម្ដៅល្អហើយណាមេរបស់វាណាបានក្រាបឲ្យមានកម្ដៅល្អហើយធ្វើឲ្យជាប់ក្លិនមេវារបស់ល្អហើយលុះដល់ថ្ងៃញោះពងមាន់ណាដែលយកសម្បកឥតសំទុះចំពុះឬក៏ក្រចកជើងរបស់វាចោះទម្លុះសម្បកពងមាន់នឹងចេញមកដោយខ្លួនឯងដោយមិនចាំបាច់ជួយពីមេរបស់វាតើគេក៏បីហៅថាពងមាន់នោះកូនមាន់នោះជាកូនច្បងឬជាកូនបើណាកូនច្បងឬកូនបើជាកូនច្បងណាតើស្អីដែលជាសម្បកគឺអវិជ្ជាអញ្ចឹងនៅក្នុងលោកនេះកាលណាមិនតាន់មានត្រាស់ដឹងដោយជាពងមាន់មិនតាន់ញោះដូចទាំងអស់ប៉ុន្តែពងមាន់ណាដែលញោះមុនគេដោយមិនមានការជួយពីមេរបស់វាពងមាន់នោះឈ្មោះថាជាកូនច្បងយ៉ាងណាមិញប្រពុតគឺជាអ្នកត្រាស់ដឹងមុនគេនៅធัวទាំងអស់ហ្នឹងហើយធัวទាំងអស់នេះគឺព្រះអង្គត្រាស់ដឹងនៅថ្ងៃពេញបូរមីខែ2
សាមុននឹងចូលទៅដល់ការត្រាស់ដឹងនឹងព្រះអង្គបានឈ្នះមាររួចជាស្រេចទៅហើយមិនមែនត្រាស់ដឹងហើយបានឈ្នះមារទេណាសិក្សាពុទ្ធប្រវត្តិនៅជាពោធិសត្វនៅឡើយណាឈ្នះមារនៅជាពោធិសត្វនៅឡើយឈ្នះមារថ្ងៃរសៀលគងភ្នំរសៀលគងភ្នំមិនតាន់យប់ទេហ៎ជាគេប្រាប់ពីថាពុទ្ធជ័យញ្ញាណគល់គឺអង្គអាចញ្ញាណគឺជាជ័យជំនះរបស់ព្រះសម្មាសម្ពុទ្ធឈប់កុំសួរច្រើនពេកបងបើកស្រែនេះអស់មកពេលថ្ងៃរទាលគងភ្នំហ្នឹងមារបានមកចាញ់ព្រះអង្គគឺនៅថ្ងៃរទាលជិតយប់ណាពេលនោះទេវតាដែលមកថ្វាយបង្គំព្រះអង្គមុនពួកទេវតាក៏ដឹងដែរថ្ងៃហ្នឹងព្រះអង្គពិតជាបានត្រាស់មិនបានដឹងមិនបានដឹងម៉េចបើព្រះអង្គមិនតាន់បានត្រាស់ព្រះអង្គមិនតាន់ថាផងដឹងតាមរយៈព្រះអង្គបណ្ដៃភិជថ្ងៃនឹងឯងទទួលចង្ហាន់ពីនាងសជាតាមកព្រះអង្គមិនបណ្ដៃភិជនឹងឃើញទេព្រះអង្គថាប្រសិនបើតថាយើងបានត្រាស់ជាប្រពុតក្នុងថ្ងៃនេះសូមឲ្យភិជនឹងហូរបញ្ច្រាស់ទឹកក៏ប៉ុន្តែបើមិនបានត្រាស់ថ្ងៃនឹងទេឲ្យវាលិចទៅបដោយទឹកចុះរយៈពេលហ្នឹងភូមិទេវតារូបទេវតាបានឃើញក៏ផ្សាយទៅដឹងតតគ្នាទៅថ្ងៃល្ងាចហ្នឹងទេវតាមកជុំគ្នាតំងចាំមើលព្រះអង្គត្រាស់អញ្ចឹងណាដល់ចាំមើលព្រះអង្គត្រាស់មារគេមកដៃលើកតបមកទេវតាគាត់ថាលើសិទ្ធិមារមករត់បាត់អស់ហើយញាតិញោមពឹងអីឥឡូវទេវតាក៏រត់ចោលព្រះដែរណាហើយយើងមិនមែនម៉ែព្រះណារឿងអីទេវតាមករត់ចោលណាដល់ពេលមារចាញ់ព្រះអង្គហើយទៅបានទេវតាមកស្រែកជ័យខុសណាអញ្ចឹងបើសិនជាធ្វើពិធីអភិសេកឲ្យត្រូវមែនទែនគឺធ្វើថ្ងៃល្ងាចចាំកន្លែងដែលទេវតាស្រែកជ័យខុសណាព្រះអង្គឈ្នះមារហើយទេវតាទៅវិញស្ងាត់អស់បឋមយាមអញ្ចឹងនៅក្នុងរាត្រីពេលយប់ហ្នឹងចែកជា3ដំណាក់កាលយាមទី1ហៅថាបឋមយាមបឋមយាមបើយើងគិតជាម៉ោងពីម៉ោង6ដល់ម៉ោង10ល្ងាចយប់ម៉ោង6ដល់ម៉ោង10ក្នុងចន្លោះហ្នឹងគឺញៀនទី1កើតឡើងចំពោះព្រះអង្គប៉ុន្តែមុននឹងកើតហ្នឹងគឺចិត្តព្រះអង្គទ្រង់ស្ងប់មែនទែនមានអារម្មណ៍ទី1ចូលនៅក្នុងព្រះកម្មដ្ឋានញញបឋមឈានទុតិយឈានចតុយឈានចតុតិឈានជាចតុបណីហ្នឹងកើតឡើងយល់ទេចិត្តហ្នឹងបង្អោនទៅកាន់វិវេកហ្នឹងដល់ស្ងប់ស្ងាត់តាំងនៅក្នុងឈានហើយបានមានញាណនឹងរលឹកឃើញជាតិកំណើតរបស់ព្រះអង្គពីអតីតជាតិមកជាតិ2ជាតិ3ជាតិ3ជាតិរហូតដល់រាប់អសង្ខ័យជាតិរហូតដល់កັບសង្វត្តដាក់កັບវិវត្តដាក់កັບរមណោះនេះនឹងគឺត្រាស់ដឹងហ្នឹងពេលហ្នឹងមុនហ្នឹងព្រះអង្គអត់មានដឹងទេដឹងហ្នឹងមិនមែនដឹងដូចយើងយល់សពមិនមែនដឹងគឺថាដូចឃើញនៅមុខអញ្ចឹងកើតនៅជាតិនេះឈ្មោះអីដូចព្រះអង្គដឹងថាការនៅជាវេសន្តរប្រពន្ធរបស់ព្រះអង្គឈ្មោះមេត្រីការនៅជាមហោសត្វជាមួយនាងអមរាស្អីស្អីដឹងច្បាស់មានសុខទុក្ខយ៉ាងណារូបរាងយ៉ាងណាឈ្មោះអីម៉ែឪឈ្មោះអីគឺដឹងទាំងអស់ហ្នឹងជាប្រពោធិសត្វដល់ហើយណែមិនតាន់ឈ្មោះថាប្រពុតទេពេលហ្នឹងជាញាតិទី1កើតឡើងក្នុងចន្លោះហ្នឹងមិនថាមិនប្រកាសថាម៉ោង7ម៉ោង8ម៉ោង9នេះគឺថាក្នុងចន្លោះយាមហ្នឹងណាប្រហែលជាពីម៉ោង6ដល់ម៉ោង10ហ្នឹងឯងណាញាតិទី1នេះញាតិទី2
គឺចុតោបបាតញ្ញាមើលញាតិញោមថាតាមឲ្យវាស្ទាត់មាត់បន្តិចមើលជួនកាលនិយាយច្រើនកោកកោកសឹកមាត់ទៅដោកឆ្អែតពោះក្បៃនឹងថាអីណាហ្នឹងហើយញាតិញោមក្រោយក្រោយទៅវត្តទៅវាអីទៅស្ដាប់ធួអីដាក់កូនសពោតូចតូចមួយគីឡូកត់ណោតអីបានតិចតិចចំណេញឥឡូវទី1ថាមើលពុបពេនិវាសានុសតញ្ញាណពពេនិវាសានុសតញ្ញាណថាកុំមើលមុខថ្មថាមើលអសរៀនថាចេះពាក្យបាលីខ្លះមើលពពេនិវាសាថាខ្លាំងទាំងអស់គ្នាមើលពពេនិវាសានុសតញ្ញាណហ្នឹងហើយពពេនិវាសានុសតញ្ញាណហ្នឹងហើយគឺការរលឹកជាតិកំណើតរបស់ព្រះអង្គស្ទាល់ណារាប់មិនអស់ទេតទី2ចុកតោបបាតញ្ញាណចុកតោបបាតញ្ញាណណាគឺញាណដឹងនៅការចុកតេបរិសន្ធិចុកតេគឺការស្លាប់ខ្មែរយើងប្រើពាក្យថាជាយត់យើងដែរប្រើពាក្យថាតេបជាយត់នេះជាយត់ហ្នឹងគឺងាប់គឺស្លាប់ហ្នឹងឯងចុកតេនិងបដិសន្ធិគឺព្រះអង្គទ្រង់ឃើញនៅការដំណើរការកើតស្លាប់របស់សត្វលោកថាតើកើតស្លាប់របស់សត្វលោកហ្នឹងការវិលវល់របស់សត្វលោកដោយសារអំណាចអ្វីទ្រង់ឃើញថាសត្វកើតមកមានសុខទុក្ខខុសគ្នារៀងរូវខុសគ្នាបញ្ញាឆ្លាតជាងគ្នាទ្រព្យសម្បត្តិមានក្រខុសគ្នាគឺទៅតាមអំណាចកម្មរបស់ខ្លួនឃើញច្បាស់ទៅហ្នឹងដែលពីមុនមកព្រះអង្គអត់ហ៊ានបដិសេធទេណាឪពុកម្ដាយមាតាបិតារបស់ព្រះអង្គក៏ជឿព្រហ្មញ្ញសាសនាដែរពីមុនជឿសាសនាព្រហ្មបង្កើតលោកដែរមិនមែនព្រះអង្គត្រាស់ដឹងនឹងមិនដែរមានសាសនាទេតែព្រះអង្គអត់តន់បដិសេធព្រះអង្គអត់តន់បដិសេធប៉ុន្តែមិនព្រមជឿយល់ទេមិនបដិសេធតែមិនតន់ឯកភាពព្រោះមិនតន់ឃើញផ្ទាល់ព្រះអង្គក៏មិនដែលឃើញព្រមផ្ទាល់មិនដែលឃើញព្រះនឹងបង្កើតតល់ព្រះអង្គមិនយកជាការបានត្រូវតែព្យាយាមរកការពិតណាតែមិនទៅឆ្លោះមួយគេទេណាដរាបណាមិនតន់រកការពិតឃើញព្រះអង្គមិនទៅយកតោះមួយគេទេអញ្ចឹងការបកស្រាយដើម្បីបញ្យល់មនុស្សមិនមែនរឿងឆ្លោះគ្នាទេព្រះអង្គមិនរកឃើញការពិតព្រះអង្គអត់តន់ទៅបដិសេធទេបីដាជឿអីជឿសិនទៅម៉ែឪគោរពអីគោរពសិនទៅព្រះអង្គមិនរកការពិតអញ្ចឹងបានព្រះអង្គឃើញថាអូការដែលសត្វលោកខុសគ្នាមានសត្វខុសគ្នាមិនមែនមានតែមនុស្សទៀតមានទាំងនរកមានទាំងទេវតាមានទាំងប្រេតមានទាំងអីទាំងអស់ព្រះអង្គជ្រាបនៅពេលហ្នឹងភព31ព្រះអង្គបានជ្រាបនៅក្នុងក្នុងអាចក្រវាលហ្នឹងគឺមានភព31ព្រះអង្គទ្រង់ត្រាស់ដឹងនៅក្នុងញាណទី2ហ្នឹងឯងហើយឃើញថាទៅតាមអំណាចកម្មឃើញថាគ្មានណាជាអ្នកបង្កើតលោកនេះនៅពេលហ្នឹងឯងអញ្ចឹងមុនថ្ងៃហ្នឹងព្រះអង្គក៏អត់ដឹងដូចគ្នាអញ្ចឹងបើគេនិយាយថាសាសនាណាក៏ដូចសាសនាណាគឺនៅក្នុងបំណងនៃអ្នកដឹកនាំគឺចង់បានសេចក្តីសុខដូចគ្នាតែវិធីរកឃើញខុសគ្នាដូចពេទ្យអញ្ចឹងពេទ្យណាក៏ដូចតែពេទ្យណាដែរគឺព្យាបាលចង់ឲ្យជាក៏ប៉ុន្តែបើនិយាយអំពីវិធីសាស្ត្រក្នុងការព្យាបាលមិនដូចគ្នាទេនិយាយពីចំណេះដឹងក៏មិនដូចគ្នាដែរតែបំណងដូចគ្នាបើនិយាយថាសាសនាណាក៏ដូចសាសនាដែរកុំខ្វល់មែនទេក្នុងការព្យាបាលសុខភាពក៏ត្រូវជ្រើសរើសពេទ្យល្អដែរ
មែនមែនអត់នឹងចឹងទី3ណាថាតាមទៀតមែនអាសវកខយញ្ញានណាអាសវកខយញ្ញានហ្នឹងហើយញៀនដែលធ្វើឲ្យអស់ទៅនៅអាសវកិលេសទាំងពួងគឺញៀននេះបញ្ចប់ការវល់វល់ការស្លាប់ដែលព្រះអង្គទ្រង់ឃើញនៅក្នុងទី2យល់ទេណាព្រះអង្គមិនមែនបញ្ចប់ត្រឹមទី2ហ្នឹងទេគឺទ្រង់ពិចារណាតទៅទៀតថាធ្វើមកដេចទៅណដើម្បីឲ្យអស់ការកើតចាស់ឈឺស្លាប់ហ្នឹងដែលវល់វល់កើតហើយស្លាប់កើតហើយស្លាប់នៅក្នុងវដ្តសង្សារដ៏ដែលដ៏ដែលទើបបងអោនទៅនៅក្នុងញានទី3គឺអសវកយញ្ញញានអសវកយញ្ញញាននេះឯងជាតួញានដែលត្រាស់ដឹងនៅអរិយសច្ចៈធัวទ្រង់ឃើញថាការកើតចាស់ឈឺស្លាប់គឺជាប្រភពគឺជាទុក្ខទ្រង់ឃើញថាតណ្ហាគឺជាប្រភពនៃហេតុដែលនាំឲ្យកើតទុក្ខឃើញនិព្វានគឺជាសុខដ៏ពិតប្រាកដដើម្បីដល់និព្វានគឺត្រូវដើរតាមអរិយមគ្គអង្គ8ប្រការគឺឃើញនៅក្នុងយាមទី3ចិត្តភ្លឺបានប៉ុណ្ណឹងនៅក្នុងលោកឈ្មោះថាពន្លឺភ្លឺស្វាងកើតឡើងញៀនកើតឡើងដល់ព្រះសម្មាសម្ពុទ្ធនៅពេលនោះបញ្ញត្តិថាប្រពុទ្ធកើតនៅត្រង់ញៀនទី3ហ្នឹងឯងយល់ទេជាពុទ្ធជនម្នាក់ទៅជាប្រពុទ្ធគឺត្រង់ដែលអរហត្តផលកើតឡើងពុទ្ធនៅពេលហ្នឹងជាប្រពុទ្ធដូច្នេះបន្តិចប៉ុណ្ណឹងត្រូវដឹងថាព្រះពុទ្ធជាបិតារបស់យើងទ្រង់ត្រាស់ដឹងនៅធួននឹងនៅប៉ុណ្ណេះឈ្មោះថាក៏ជាការជាប់នៅក្នុងពុទ្ធសាសនាដែរតែក្នុងការប្រើប្រាស់ឧបាយរបស់ព្រះអង្គក្នុងការពន្យល់របស់សត្វពន្យល់របស់ព្រះអង្គចំពោះសត្វលោកទោះបីជាច្រើនប៉ុណ្ណាប៉ុណ្ណាទីបំផុតព្រះអង្គដឹកនាំសត្វលោកឲ្យមកដល់ចំណុចទី3ដោយព្រះអង្គដែរជាគោលដៅរបស់ព្រះអង្គឥឡូវចូលទៅដល់ចំណុចថាតើព្រះអង្គត្រាស់ដឹងដើម្បីអ្វីធ្វើប្រយោជន៍អ្វីដល់សត្វលោកมันអាចនិយាយថាព្រះអង្គគ្រាន់តែនាំសេចក្តីសុខផ្លូវចិត្តទេទាំងសេចក្តីសុខផ្លូវកាយក៏ដូចគ្នាដែរពីព្រោះប្រយោជន៍ដែលព្រះអង្គនាំទៅដល់សត្វលោកមាន3ផ្សេងទៀតណាលោកទេញាតិយកមើលចាំមកហ៎ចាំអត់ហ្នឹងហើយមិនចាំចាំយកកថាស្ដាប់ទៀតលោកចេញអត់ប្រយោជន៍ដែលព្រះអង្គនាំទៅឲ្យសត្វលោកមាន3អឺលោកយឺតយឺតចឹងលោកលឿនលឿនហ្នឹងណាប្រយោជន៍3ហើយលោកអត់ដឹងថាព្រះអង្គនាំប្រយោជន៍ស្អីឲ្យយើងដាក់លេខ1ទិដ្ឋធម្មិកថាប្រយោជន៍ណាទាញសញ្ញាគ្នាបទៅមុខដាក់4ទៀតសញ្ញាស្នែងកបីហ្នឹងអញ្ចឹងដាក់4ចំណុចហ្នឹងហើយត្រេ1ឧទ្ឋានសម្បទាណានេះគួររមៀនពេល1ម៉ោងទៀតឯងមិនអស់ពេលឥឡូវយកតាពាក្យសិនទៅហើយចាំសាកសួរគ្នាក្រោយអរខៈសម្បទា
សមជីវិតាកល្យាណមិត្តតាណែកល្យាណមិត្តតាតតាតជើងតឲ្យតស្អាតមួយទៀតដាក់លេខ2ហើយទាញ4ចឹងដែរដាក់ឆ្លាស់តិចសម្បរាយកថាប្រយោជន៍សេយោពាក្យពាក្យចឹងសិនចាំផ្ញើប្រយោជន៍ប្រយោជន៍ទាញ4ចឹងដែរណាណាដាក់ត្រេមួយដាក់ថាសីលអសទ្ធាសម្បទាសម្បទាសីលសម្បទាចាកសម្បទាហើយនឹងបញ្ញាសម្បទាដាក់លេខ3បៈដាក់ក្រោមតិចបរមត្ថប្រយោជន៍បរមត្ថប្រយោជន៍ដាក់តែមួយបានណាស្មើទៅដាក់សញ្ញាស្មើប្រយោជន៍ដល់ឧត្តមបំផុតប្រយោជន៍ដល់ឧត្តមបំផុតគឺព្រះនិព្វានន ឹងសរុបតែយើងត្រូវសិក្សាច្រើនណាស់អញ្ចឹងយើងមើលប្រយោជន៍3នឹងព្រះអង្គនាំទៅឲ្យសត្វលោកពីរសัตว์លោកនឹងរួមតងាតរបស់ព្រះអង្គអីទាំងអស់ឲ្យចូលគ្នាហើយទូបីពុទ្ធតចរិយាអានឹងដើម្បីព្រះអង្គផ្ទាល់នឹងលើកឡើងកាត់ចេញប៉ុន្តែយើងចង់និយាយថាតើព្រះអង្គនាំប្រយោជន៍អីឲ្យសัตว์លោកប្រយោជន៍វាមានច្រើនយ៉ាងប៉ុន្តែសរុបនៃអញ្ចឹងតិដ្ឋធម្មិកថាប្រយោជន៍ថាទាំងអស់គ្នាមើលតិដ្ឋធម្មិកថាប្រយោជន៍តិដ្ឋធម្មិកថាប្រយោជន៍នឹងតិដ្ឋធម្មិកដ្ឋប្រយោជន៍លើមើលតិដ្ឋធម្មិកដ្ឋប្រយោជន៍ប្រយោជន៍បច្ចុប្បន្ននឹងគឺជីវិតរស់នៅហ្នឹងណាទី1ឧទ្ធានសម្បទាអរក្ខសម្បទាអរក្ខសម្បទា
សមជីវិតាខ្វះស្អែកមួយណាកល្យាណមិត្តតាដល់ទៀតឧត្ថានសម្បទាអរខសម្បទាសមជីវិតាកល្យាណមិត្តតាហ្នឹងហើយអានសិនទី2សម្បរាយិកថាសម្បរាយិកថាសម្បរាយិកថាប្រយោជន៍សម្បរាយិកថាប្រយោជន៍ប្រយោជន៍បរលោកហ្នឹងណេតណូតខ្លួនឯងតិចតិចណាប្រយោជន៍បរលោកពេលថាប្រយោជន៍បរលោកហ្នឹងវាបន្តពីងប់ដោយសារជីវិតហ្នឹងវាអត់ត្រូវជាប់ត្រឹមងប់វាត្រូវមានបដិសន្ធិទៀតត្រូវមានប្រយោជន៍បរលោកទៀតអរៀងថាទៀតសទ្ធាតសម្បទាសីលសម្បទាចាកៈសម្បទាបញ្ញាសម្បទាហ្នឹងហើយនឹងជីវិតសម្រាប់ជាតិដតីក៏ប៉ុន្តែដោយសារជាតិដតីនឹងវាមិនត្រូវបញ្ចប់សេចក្តីទុកត្រូវមានចរិយាជាតិមរណៈតាមទៅទៀតតើឃើញផ្លូវដ៏អស្ចារ្យត្រង់ញាណទី3មិនមែនមិញហ្នឹងព្រះអង្គនាំយើងទៅដល់បរមត្ថប្រយោជន៍មួយទៀតបរមត្ថប្រយោជន៍បរមត្ថប្រយោជន៍ហ្នឹងហើយប្រយោជន៍ដល់ដងដំបផុតគឺព្រះនិព្វានអញ្ចឹងយើងត្រូវដឹងថាព្រះអង្គគិតប្រយោជន៍ពាក្យថាប្រយោជន៍សត្វលោកគឺប្រយោជន៍ទាំងផ្នែករស់នៅប្រយោជន៍ទាំងផ្នត់ចិត្តគំនិតឃើញទេណែកុំនាំនេះនិយាយតែប្រយោជន៍ផ្លូវចិត្តនិយាយតែត្រឹមផ្លូវចិត្តមិនអស់ទេប៉ុន្តែគ្រាន់តែថាតើវិធីសាស្ត្រដែលព្រះសម្មាសម្ពុទ្ធយកមកជួយសត្វលោកគឺជារូបមន្តមិនមែនជាសម្ភារៈទេគឺជារូបមន្តជាចំណេះជារូបមន្តជាបទពិសោធន៍ប៉ុន្តែសត្វលោកយើងអញ្ចេះញាតិញោមគេច្រើនតែចង់បានសាច់មិនចង់ឃើញព្រៃមនុស្សដែលល្អបំផុតគឺមនុស្សដែលបង្ហាញព្រៃព្រះសម្មាសម្ពុទ្ធគឺមនុស្សប្រភេទហ្នឹងហើយបើប្រៀបជាមួយនឹងមនុស្សប្រមាញ់មនុស្សម្នាក់ដែលទៅបបាញ់សត្វបានពេលឃើញយើងគេឲ្យសាច់យើងតែគេមិនបង្ហាញព្រៃខ្លាចយើងទៅរស់អស់គេសុខចិត្តឲ្យសាច់មនុស្សម្នាក់ទៀតពេលយើងសុំសាច់គាត់មិនឲ្យសាច់ទេគាត់ប្រាប់ព្រៃណែឯងទៅរកទៅណែណាល្អជាងព្រៃញញឹមដូចស្ដាប់អត់យល់ឧទាហរណ៍ថាមនុស្សម្នាក់ទៅឃើញបឹងមួយមានត្រីច្រើនពេលដែលរែកត្រីមកពីបឹងជួបមនុស្សម្នាក់សុំខ្ញុំសុំត្រីខ្លះមកគាត់ក៏ឲ្យតែគាត់អត់ប្រាប់បឹងកន្លែងគាត់រកឯងមនុស្សម្នាក់ទៀតរែកត្រីមកចឹងដែរដល់តែយើងសុំត្រីគាត់មិនឲ្យទេតែគាត់ប្រាប់បឹងហើយប្រាប់វិធីសាស្ត្រឲ្យទៅស្ទូចទៅត្រីនឹងទៀតណ៎ណាល្អជាងប្រពុតគឺប្រាប់វិធីសាស្ត្រមិនឲ្យសាច់ទេយល់ទេដូចអ្នកបង្កើតឆ្នាំពេទ្យអញ្ចឹងមិនមែនអ្នករស់ឆ្នាំពេទ្យឃើញនឹងយកឆ្នាំពេទ្យមកចែកយើងទេគឺគ្រាន់តែរករូបមន្តឃើញអ្នកក្រោយផលិតតាមនឹងទៅហើយប្រើប្រាស់ខ្លួនឯងទៅប្រពុតអញ្ចឹងតែបើយើងចង់រកតែអ្វីមកដល់ដៃរកគុណប្រពុតអត់ឃើញទេយល់ទេដូចអ្នករកអកិសនីឃើញអញ្ចឹង
មិនចាំបាច់អ្នករកអគិសនីនឹងទិញពូលម៉ែតមកឲ្យយើងទៀតទេគឺគាត់រកវិធីផ្សំធាតុនៃគ្រឿងអគិសនីឃើញហើយអ្នកដតីទៀតផលិតប្រើប្រាស់ខ្លួនឯងចុះយ៉ាងណាមិញដូចគ្នាចឹងដែរប្រយោជន៍បច្ចុប្បន្នពាក់ព័ន្ធនឹងជីវិតរស់ឧទានសម្បត្តិឲ្យប្រឹងរស់ទ្រពមិនក៏យើងថាទ្រពមិនសំខាន់ប្រពុតឲ្យយើងប្រឹងរស់ទ្រពប៉ុន្តែឲ្យរស់ទ្រពនៅក្នុងវិធីសាស្ត្រដែលត្រឹមត្រូវដោយវាចាក់នៅបាបធម៌តែប៉ុណ្្នឹងទេអត់មានតែសរសើរមនុស្សខ្ជិលរស់ទ្រពទេរហូតដល់ព្រះអង្គបន្ទោសអ្នកខ្ជិលថាមនុស្សដែលពេញវ័យកំឡោះក្រមុំមិនខំប្រឹងប្រែងរកទ្រព្យសម្បត្តិពីក្មេងតែលែងតែសបាយងប់ជ្រប់ដោយសេចក្តីខ្ជិលច្រអូសលុះចាស់ទៅរមែងចាស់ដូចកុកចាស់នៅក្នុងបឹងដែលអស់ត្រីណាដល់ចាស់ទៅអត់មានទ្រព្យសម្បត្តិខំរកពីក្មេងដូចកុកចាស់ដែលអស់ត្រីហើយតាណារួចទៀតបើចាស់ហើយនឹងយ៉ាងណាមិញមុននឹងបំពេញសិលក៏ដោយសទ្ធាក៏ដោយបានល្អគឺត្រូវបំពេញប្រយោជន៍ទី1ដោយល្អគឺការប្រឹងប្រែងរកទ្រព្យសម្បត្តិក្នុងការប្រឹងប្រែងរកទ្រព្យសម្បត្តិព្រះអង្គឲ្យប្រឹងមិនអន់ជាងស្មៅទេមិនឲ្យខ្លាចក្តៅខ្លាចត្រជាក់ខ្លាចអីទាំងអស់គឺឲ្យត្រូវប្រឹងប្រែងនេះបើជីវិតនៅក្នុងភាពជាប្រហោះឃើញទេណាយល់អត់យល់អត់ព្រះអង្គមានថាទ្រព្យសម្បត្តិអត់ប្រយោជន៍ទេអត់ថាទេអត់មានថាទេក៏ប៉ុន្តែក្រន់តែបញ្ជាក់ថាសេចក្តីទុក្ខមិនមែនអស់ទៅត្រឹមតែមានទ្រព្យសម្បត្តិឡើយពីព្រោះសេចក្តីទុក្ខមាន2យ៉ាងសេចក្តីទុក្ខផ្លូវចិត្តសេចក្តីទុក្ខផ្លូវកាយអញ្ចឹងត្រូវមានអីទៀតត្រូវមានសម្បរាយកតប្រយោជន៍តទៅទៀតហ៎ប្រឹងប្រែងឲ្យព្រះអង្គឲ្យថែរក្សាទ្រព្យសម្បត្តិទៀតសូមថាបើទ្រព្យសម្បត្តិនឹងមិនសំខាន់ទេព្រះអង្គឲ្យរក្សាទេព្រះអង្គឲ្យរក្សាទេពួកខាងនោះអត់ឆ្លើយសោះអាត្មាសួរថាប្រសិនបើទ្រព្យសម្បត្តិមិនសំខាន់ទេចាំបាច់ដាក់អរិយសម្បទាថាត្រូវរក្សាទ្រព្យសម្បត្តិឲ្យល្អបងចាំបាច់ដាក់អញ្ចឹងទេបាច់ដាក់ទេថាឲ្យជាខ្ជាយបាត់ហើយអញ្ចឹងប្រងឲ្យត្រូវថែរក្សាសមជីវិតាប្រងឲ្យប្រើប្រាស់ទ្រព្យសម្បត្តិក្នុងវិធីសមស្របហ្នឹងហើយចេះចែករីវាទ្រព្យសម្បត្តិហ្នឹងតាមមានតាមបានមិនឲ្យឃើញតម្រៃជុះជុះតាមតម្រៃសំបីវិធីបរិច្ចាគធ្វើទ្រព្យព្រះអង្គឲ្យចេញលេខទៀតមិនមែនឈុំឈុំតាមតែចិត្តចង់ទេត្រូវបែងចែកពី4ចិញ្ចឹមមេដាបេដាចិញ្ចឹមកូនប្រពន្ធទុកត្រៀមមុខរបរណាហើយកប់ទ្រុកក្នុងកំណប់ឃើញទេសំខាន់ឬមិនសំខាន់ទ្រព្យសម្បត្តិសំខាន់ឬមិនសំខាន់សំខាន់សម្រាប់ជីវិតព្រះអង្គប្រាប់ចឹងហ្នឹងហើយហើយមួយទៀតដើម្បីរស់នៅជួបពលិភ្លឺស្វាងត្រូវមានមិត្តល្អឃើញទេកល្យាណមិត្តនឹងវិធីរស់ដោយល្អឧទានសម្បទាអរកសម្បទាសម្រាប់ជីវិតាហើយនឹងកល្យាណមិត្តតែប៉ុន្តែនៅក្នុង4ហ្នឹងយើងបំបែកយ៉ាងម៉េចទៅទៀតមានច្រើនតទៅទៀតអញ្ចឹងបានជាអ្នកខ្លះមិនព្រមសិក្សាឲ្យដល់កំណត់កន្លែងហ្នឹងណាបន្ទោសថាកាន់ពុទ្ធសាសនាក្រញញោមនៅអាហ្វ្រិកណាអត់មានការពុទ្ធសាសនាផងហ្នឹងប៉ុន្តែអត់មានអីស៊ីផងហ្នឹងក្រមិនមែនមកពីព្រះធម៌ទេប្រទេសជប៉ុនណាអ្នកប្រវត្តិសាស្ត្រជប៉ុនមួយបានសរសេរនៅក្នុងសៀវភៅប្រវត្តិសាស្ត្រជប៉ុនថាប្រទេសជប៉ុនបានរីកចម្រើនទៅលើគ្រប់វិស័យដោយសារព្រះពុទ្ធសាសនាគេស្អីចឹងណា
ទាំងផ្នែកហេដ្ឋារចនាសម្ព័ន្ធទាំងផ្នែកសិល្បៈវប្បធម៌អសរសាស្ត្រទាំងអស់ទាំងផ្នែកសាមគ្គីជាតិដោយសារពុទ្ធសាសនាមិនបានប្រទេសគេរីកចម្រើនដោយសារពុទ្ធសាសនាគឺត្រង់ដែលគេយករូបមន្តនោះទៅប្រើប្រាស់នៅវិធីដែលសមស្របមួយឃើញទេអញ្ចឹងបានស្មាថាពុទ្ធសាសនាអវ័តរបស់ពុទ្ធគឺជារូបមន្តដែលព្រះអង្គទុកឲ្យអញ្ចឹងយើងបានរីកចម្រើនឬមិនរីកចម្រើនត្រង់ដែលយើងយកទៅប្រើឬក៏មិនប្រើតែប៉ុណ្ណោះហ្នឹងហើយប៉ុន្តែឥឡូវប្រឹងប្រែងមានទ្រព្យសម្បត្តិហើយខែទ្រព្យសម្បត្តិល្អហើយចេះចៃវិសំរុំហើយមានមិត្តល្អហើយជីវិតរស់នៅស្រួលហើយប៉ុន្តែស្រួលអញ្ចឹងឬក៏ងាប់ងាប់អត់ហ្នឹងហើយអញ្ចឹងមិនចប់ប៉ុណ្្នឹងឯងព្រះអង្គបន្ថែមទៀតណាបន្ថែមទៀតគឺសម្បរាយកតប្រយោជន៍ត្រូវមានសទ្ធាជឿកម្មផលណាសទ្ធាជឿកម្មផលមិនគ្រប់ទេត្រូវមានសិលដើម្បីរក្សាកាយវិជ្ជាឲ្យបានល្អត្រូវចេះមានចាគៈត្រូវចេះធ្វើទានណាចែករំលែកដល់អ្នកដល់ទេហើយរស់នៅដោយមានបញ្ញាយល់ពីរឿងជីវិតនេះផងបញ្ញាក្នុងទីនេះគឺយល់អំពីរឿងជីវិតនេះផងហ្នឹងហើយអាក្នុងលើប្រាជ្ញារួចទ្រព្យសម្បត្តិរឿងផ្សេងតែបញ្ញាក្នុងទីនេះប្រាជ្ញាដែលយល់អំពីជីវិតកើតមកពីអីស្លាប់ទៅវិញដោយសារអ្វីណាមានក្រអាក្រល្អហ្នឹងដោយសារអីអូដោយសារបន់ឬក៏ខ្វះបន់នេះបន្ថែមយល់ទៅនេះហ្នឹងហើយប៉ណ្ណឹងទៀតគឺដំណើរសំរុំនៅក្នុងសង្សារវត្តប៉ុន្តែប៉ណ្ណឹងជាប់ទុកទេបានទៅទេវតាជាប់ទុកទេទៅព្រំជាប់ទុកទេអត់ទេនៅតែស្លាប់ដដែលបុគ្គលដែលឃើញការកើតកាត់ចាស់ឈឺស្លាប់ហើយនឿយណាយប្រងថាណែបើមិនចង់កាត់ចាស់ឈឺស្លាប់ចឹងទៀតមានវិធីមួយទៀតគឺបរមត្ថប្រយោជន៍គឺបដិបត្តិដើម្បីអស់ប្រភពនៃសេចក្តីទុក្ខក្នុងសង្សារវត្តនឹងឲ្យអាចារ្យចាន់លើកថាមិនក៏មិនបញ្ញត្តិខាងដើមខាងចុងគឺជាបញ្ញត្តិធម៌ប៉ុណ្ណោះតែបរមត្ថធម៌គ្មានខាងដើមខាងចុងទេយល់បរមត្ថធម៌គ្មានខាងដើមខាងចុងទេបុគ្គលដែលដល់នៅព្រះនិព្វានក្រំតែជាការបញ្ចប់នៅការតាក់តែងប៉ុណ្ណោះតែថាពេលវេលាក្រំតែជាការបញ្ញត្តិតែប៉ុណ្ណោះបាននិយាយពីពេលវេលានៃការតាក់តែងសង្សារវត្តមិនមែនព្រះអង្គមិនសម្ដែងទេព្រះអង្គសម្ដែងទៅគឺអវិជ្ជាគឺជាមេនៃសង្ខារៈធម៌ក៏ប៉ុន្តែគ្រាន់តែមិនបានកំណត់ថាកើតពីពេលណាតែប៉ុណ្ណោះយល់ទេហ្នឹងហើយពេលវេលានៃសត្វនីមួយៗវាខុសគ្នាចាប់ដើមមិនដូចគ្នាទេប្រសិនបើយើងនាំគ្នាបញ្ញត្តិថាសង្សារវត្តបុគ្គលម្នាក់នេះចាប់ពីពេលនេះទៅពេលនេះរាប់មិនអស់ទេមិនមែនសត្វលោកកើតព្រឹត្តិដំណើរគ្នាទាំងអស់ទេអ្វីអ្វីវាកើតឡើងពីការផ្សំពីមូលនិធិតូចតូចមួយយើងមើលទៅនៅក្នុងទឹកឬក៏ក្នុងពួកតូចតូចនេះបើសិនបើយើងយកអតិសកម្មទូទៅឆ្លោះមកយើងនឹងមានឃើញធាតុកម្រើកនៅក្នុងនឹងណាធាតុកម្រើកទាំងអស់នេះផ្សំពីធាតុតូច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 យូរធំបន្តិចទៅជាមានឧបាទាននៅក្នុងនឹងកើតទៅជាតួបញ្ញខណ្ឌរបៀបអញ្ចឹងប៉ុន្តែបើសិនព្រះអង្គចំណាយពេលទៅនិយាយថានេះកើតត្រឹមសតវត្សទី5នេះកើតត្រឹមសតវត្សទី5វាមិនអស់ទេគ្មានពេលនិយាយឡើយយល់ទេអញ្ចឹងក៏ព្យាករថាសង្សារវត្តមិនមានទីបំផុត
มันมีที่บังคับตั้งปีสัตว์ไหมสัตตาอนันตาสัตตานิกายยาวอนันตานิกายระบสัตว์รอบมันออกเตบ่าไรตะเชียก่อนนิการถมเนียนนิการถมเนียนขมิ้นไปเตยแหล่จ่าจันนั่งไงนั่งไงตุ๊กนั่งไงตามเปิดมันเป็นปองตรงมันเชียบเตแต่ปองสรบสิกรายเมาท้าวัดทบเทียนตังอ้อนนั่งการปรุอาวิจีจอบปนังจอบบางยังอะไรตัวตามด้านโดยตามด้านโฟมมันให้เมย์มันอ่ะนะการมุนเมย์มันให้โกนมันนะการมุนเงี้ยเดี๋ยวนะการมุนนั่นแหละสังสารจะนั่งปรองตรงเพียบโดยจีกองจะจังโดยจีกองรถเต็มจังโรคขังดามขังจอมมันเขินเจปันแต่กองจะนั่งนั่งตัวดอลกับไล่ชกคือกับไล่โก้ได้ชกดาวต่อตัวเตียยลยลหรือก็นักทรงได้บำบัดกรรมระบำเวียคือปฏิจจสมุปบาทนั่นเองนั่นได้เมียนอาวิชีโดยเจดมมันเมียนเปรย์ชราอันก็ปันแต่ยังยมพุทธบารีสัตย์อย่างหลายโกการะบำประพุทธคือดำใบสัตว์โลกมันเมียนการสันได้นั่งอ้อยเติมสันได้เมาเลี้ยบองเลี้ยบองเลี้ยบองเมียนเตวิธีสักได้เป็นสมัยสามพุทธบังเรียนคือบังเรียนตั้งวิธีรุ่งเนิ่มเลยตั้งปีสั้นแล้วก็ระเบียบรุ่งเนิ่มได้มังกรสามสับปะใบประการสัตว์วิธีรุ่งเนิ่มต่างอ้อจังบรรจบบานตะดอลเปลี่ยนเนิบเปลี่ยนเห็นไหมอันนั้นโซนนองมังกรสามสับใบประการชลองกัดตามนั้นต่างอ้อเมียนจุดนัดใบนั่งจุดนัดใบนั่งเนี้ยนั่งจับดาวแสบกบบันเด็กกบแสบกบมังกรเปลี่ยนเห็นไหมต่อตั้งปีผมรำเมียนดาตั้งสิ่งนักน้องนั่งตั้งว่าให้จงไปจับจัดในบกคนนั้นมันกับราการเคยจะมาเปลี่ยนเปลี่ยนจงไปจับโดยเหนียจังมงคลสามสับผมใบปากกาคือชื่อมงคลระบบสัตว์โลกฉลองกัดตามประโยชน์ต่างใบนั่งตั้งว่าโทรระบบฟองตั้งว่าเราฉลองกัดตามใบตั้งว่าปั้นแต่ประสันบ้านนักน้องเนียมจีบมาไปจิตวิญญาณเมียนอุทานสามปฏิโรตรอบตีเดี๋ยวเล็กนั่งไงคิงจังบ้านวินัยเมียนปีอาเกียริยะวินัยนั่งอาณาเกียริยะวิในเยอะนั่งไงให้เยอะอ่ะเมื่อขนมสังคมยังสอบไงยังทางกรุปปุตตศาสนาเฮ้ยไม่ก็เมียนมนุษย์สำลับขณีไม่ก็เมียนใส่ใส่สุทัศน์ดับอวัตปองเตเมียนสับเตกรุธนาจราจอสัตสวรรค์นาสราเพลพเนสุทันนั่งไงกรุปปุตตศาสนาปปุตตปริณอภักเสียจังไงอดเห็นไหมกับคณีจะตึกอสิทธิ์ดักคณีเรื่องไอ้เรื่องโกนปกวนเกจะปกปดปริญธรรมไหมกำเอาเรื่องโกนปกวนเกสลองเอ็ดเป็นประเทศเรื่องไอ้กาเมสมชาจาราปกปดพระทั้งอ้อมปนอัดตามปองไอ้ได้ประตูปองเจ็กมาเกเนาะนั่งเลยอัดตันตั้งประตูครูนไอ้ถ้ากระลุกมันบานพ้องประตูถ้าประตูอัดเก่ามนุษย์เยิ้งโจจะตัดประตูเกยดำใบถ้าครูนไอ้กรอนบ่าหนึ่งจังปนังประโยชน์มันตันอ้อเทพบังกรันธายินยงก็ไอ้บานจีจมในคลาเนาะบานจีจมในคลาดำใบไม่ยิงยีปิกาตราดังระบบประตูสังเข็ดหายนั้นประโยชน์ได้กว่าอ่องนอมอ่อยเยิ้งคือเมียนตั้งอ่อนหนึ่งบ่อยเยิ้งสัมไดกรณีท่าตรอบสมบัติมันอาจนำสิ่งใดสักมาเอาเยื่อกรุบประกาศเตะบางส่วนไหนจังเด็กน้องดิถิการเดาโซจัง
បុគ្គលរាល់ត្រប់កំណត់ហើយគាត់ត្រូវកំណត់ទុកដើម្បីគិតថាម៉េចនឹងបានជាប្រយោជន៍ពេលឈឺពេលគ្រោះថ្នាក់ពេលភ្លឹកទឹកលិចពេលភ្លើងឆេះមានអាត្រប់ហ្នឹងឯងដោះស្រាយប៉ុន្តែតាវសុនីតោសន្តោកណ្ដាព្រះអង្គបញ្ជាក់បន្ថែមទៀតថាប៉ុន្តែត្រប់សម្បត្តិទាំងអស់មិនចេះតែសម្រេចសេចក្តីប្រាថ្នាគ្រប់យ៉ាងទេពីព្រោះជួនកាលវាបាត់ទៅវិញវាភ្លើងឆេះវាទឹកលិចចោលលួចចោលប្លន់អញ្ចឹងណាវាមិនទៀងបើយើងសង្ឃឹមទៅលើរបស់នឹងពេកនៅពេលដែលវាអស់ទៅទៅជាឈួតក៏មានដែរអ្វីត្បិតថាព្រះអង្គឲ្យរត់ត្រប់ប៉ុន្តែបើយើងសង្ឃឹមទៅលើវាពេកនៅពេលដែលវាបាត់ទៅអ្នកខ្លះឆេះផ្ទះអស់ឈួតឃើញទេអញ្ចឹងបានត្រូវមានវិធីអប់រំផ្លូវចិត្តយល់ដឹងអំពីធម៌អានឹងបន្ថែមទៀតចាស់និយាយថាខ្លួនរស់របស់កើតមានវិណាកើតយកមកត្រប់មកទេមែនទេអនុមោទនា